ំនួររបស់លោកប៉ាវ៉ាដែលបានស្នើសុំឲ្យខ្ញុំបកស្រាយអំពីថាតើការខុសប្លែកគ្នាយ៉ាងម៉េចរវាងការដុតធូប1សរសៃ3សរសៃនិង5សរសៃបាទសូមអរគុណលោកប៉ាវ៉ាដែលបានផ្ញើសំណួរនេះមកកាន់ខ្ញុំបាទដូច្នេះសូមអនុញ្ញាតឲ្យខ្ញុំបាទធ្វើការចូលរួមបកស្រាយឲ្យបងប្អូនបានយល់ដូចតទៅនៅក្នុងពុទ្ធទំនៀមឬក៏ទំនៀមនៃព្រះពុទ្ធសាសនាតាមការពិតបើយើងនិយាយឲ្យចំទៅពោលគឺពុំមានការដុតធូបទេគឺយើងតែងតែនិយមដុតទៀននឹងថ្វាយផ្កាភ្ញីជាដើមដែលជាតំណាងឲ្យគ្រឿងសក្ការៈបូជាចំពោះព្រះពុទ្ធព្រះធម៌និងព្រះសង្ឃតែតាមការពិតទំនៀមនៃការដុតធូបនេះវាបានបង្ហាញអំពីវប្បធម៌ដែលបានមកពីជនជាតិបរទេសពោលគឺទំនៀមមួយផ្នែកមកពីប្រទេសឥណ្ឌាមួយផ្នែកទៀតបានមកពីចិនហើយប្រភេទនៃធូបដែលយើងតែងបានឃើញចំពោះប្រជាជាតិដែលអ្នកកាន់ព្រះពុទ្ធសាសនាក្តីឬក៏សាសនានានាក្តីគេតែងតែនិយមធ្វើធូបមានទម្រង់ខុសៗគ្នាប្រពៃណីនៃការដុតធូបនៅក្នុងប្រទេសឥណ្ឌាទោះបីជាគេបូជានៅក្នុងលទ្ធិសាសនាហិណ្ឌូព្រហ្មញ្ញព្រះពុទ្ធសាសនាឬក៏សាសនាបាហាយឬក៏សាសនាដទៃផ្សេងទៀតក៏គេមានដុតធូបដែរតែបំណងនៃការដុតធូបនេះមិនមែនមានន័យថាចង់បញ្ជូនសារទៅកាន់ព្រះជាម្ចាស់នោះក៏ទេដែរចេតនានៃការដុតធូបនៅក្នុងប្រទេសឥណ្ឌាគឺជាការដុតធូបដែលមានប្រវែងខ្លីពោលគឺធូបរបស់ឥណ្ឌាគឺមានប្រវែងប្រហែលជាមួយថ្នាំងដៃតែប៉ុណ្ណោះដែលគេតែងធ្វើធូបនេះអំពីក្លំច័ន្ទហើយគេដុតធូបក្លំច័ន្ទនេះមិនមែនក្នុងគោលបំណងដើម្បីបញ្ជូនសារទៅកាន់ព្រះជាម្ចាស់ទេពោលគឺគេដុតធូបនៅក្នុងកឡោតូចឬក៏កឡោគុលភាជឬក៏ភាជដែលធ្វើអំពីលោហៈមានស្ពាន់មានដែកជាដើមហើយគេដុតធូបខ្លីតូចនោះចូលទៅក្នុងកឡោគុលភាជដើម្បីបង្កើនជាក្លិនក្រអូបនៅក្នុងបន្ទប់ដែលជាទីសក្ការៈបូជាតែប៉ុណ្ណោះចំណែកឯប្រទេសចិនក៏គេនិយមដុតធូបដែរតែចិនមានធូបមានលក្ខណៈខុសពីធូបនៃប្រទេសឥណ្ឌាធូបរបស់ចិនគឺជាធូបដែលមានជើងវែងមានតួខ្លួនវែងជាសន្តានបែបជាចង្កេះដែលតែងប្រើរហូតមកទល់សប្តាហ៍នេះគឺជាធូបដែលមានសន្តានជាប្រវែងវែងដូចជាចង្កេះហើយនេះហើយគឺជាធូបតាមបែបប្រពៃណីរបស់ចិនដែលគេច្រើនដុតនៅក្នុងកន្លែងទីសក្ការៈបូជាដែលគេជឿថាផ្សែងធូបនេះនឹងអាចបញ្ជូនសារទៅកាន់ព្រះជាម្ចាស់ក៏ប៉ុន្តែសូមបងប្អូនយល់ឲ្យច្បាស់ថាការដុតធូបនៅក្នុងប្រទេសខ្មែរយើងនេះគឺបានទទួលឥទ្ធិពលពីឥណ្ឌានិងបានទទួលឥទ្ធិពលពីចិនទេប៉ុន្តែចេតនានៃការដុតធូបនេះខ្លះក៏បានយល់ខ្លះក៏មិនបានយល់មិនមែនមានន័យថាយ៉ាងដុតធូបនេះដើម្បីបញ្ជូនសារទៅកាន់ព្រះជាម្ចាស់ទេពីព្រោះព្រះជាម្ចាស់ទីណាក៏មានដែរយើងពុំចាំបាច់ដុតធូបបញ្ជូនសារទេគឺព្រះជាម្ចាស់តែងតែមើលឃើញយើងគ្រប់ពេលវេលាដូច្នេះការតំណាងនៃការដុតធូបនេះគឺវាទទួលឥទ្ធិពលមកពីបរទេសប៉ុន្តែបងប្អូនសួរខ្ញុំថាតើការដុតធូបមួយសរសៃហើយនឹង3សរសៃហើយនឹង5សរសៃនេះមានលក្ខណៈខុសគ្នាយ៉ាងម៉េចបាទចាប់តាំងពីយើងទទួលឥទ្ធិពលពីការដុតធូបពីប្រទេសចិនក្តីពីប្រទេសឥណ្ឌាក្តីយើងតែងតែដុតធូបនៅក្នុងទីសក្ការៈបូជាតាមបែបព្រះពុទ្ធសាសនាប៉ុន្តែខ្លះទៀតក៏ដឹងសូមអនុញ្ញាតឲ្យខ្ញុំពន្យល់បន្តទៅដំណើរនៃការដុតធូបថ្មីត្បិតតែមានចៃនៅក្នុងលទ្ធិព្រះពុទ្ធសាសនាមែនពិតប៉ុន្តែខ្មែរយើងនិយមដុតធូប3សរសៃ5សរសៃឬក៏ភាគច្រើនភាគតិច1សរសៃតើមានការខុសផ្លែគ្នាយ៉ាងណាថ្មីត្បិតតែមិនមានបញ្ញត្តិដែលចែកនៅក្នុងលទ្ធិព្រះពុទ្ធសាសនានៃការដុតធូបនេះយ៉ាងណាក៏ដោយប៉ុន្តែនៅពេលដែលយើងបានទទួលឥទ្ធិពលពីគេហើយយើងដុតធូបប៉ុន្តែនៅក្នុងន័យខុសគ្នាចំនួនធូបដែលមានចំនួន3សរសៃនេះគឺខ្មែរយើងជាអ្នកកាន់ព្រះពុទ្ធសាសនាតែងតែគោរពបូជាទៅលើត្រៃសរណគមពោលគឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលជាវត្ថុជាទីពឹងទីរលឹកដ៏មានតម្លៃរបស់អ្នកកាន់ព្រះពុទ្ធសាសនាដូច្នេះនៅពេលដែលគេដុតធូប3សរសៃនេះពោលគឺគេចង់ឧទ្ទិសថ្វាយទៅដល់ត្រៃសរណគមគឺបុគ្គល3ពួកដែលមានព្រះពុទ្ធមានព្រះធម៌និងព្រះសង្ឃដូច្នេះចំនួន3នេះហើយដែលជាតែងដុតធូបចំនួន3សរសៃដែលតំណាងឲ្យព្រះពុទ្ធព្រះធម៌ព្រះសង្ឃនេះឯងដែលគេហៅថាជាត្រៃសរណគមមតិមួយចំនួនគេចែកចានដុតធូបទៅលើចំនួន5សរសៃដែលតំណាងទៅលើបុគ្គលផ្សេងទៀតហើយ5សរសៃនេះគឺតំណាងទៅលើព្រះពុទ្ធ
ประโทประซองเมียดาใบดาเนี่ยเองโดยสารในขั้งตุสติประพุทธศาสนาโลกกระจัดทามเมียดาหนังใบดาก่อจิตแปลได้โดยฉะนั้นคือจิตบกุลเด็กกูกรุบโดยใช้กระดุทุบพรำสอดสายได้ตำนางแต่เลื้อประพุทธประโทประซองเมียดาใบดาเนี่ยเองจำไหนทุบมวยสอดสายนี่คือเกณฑ์ยกปลาไตในขั้งปิธีบนศอกในขั้งปิธีขมาเยิ้งเกณฑ์ได้ดุทุบมวยสอดสายขั้งการทุสิการะโบจิตีแต่กระดุทุบมวยสอดสายเด็กไปเด็กเก็บบ้านโจรวมในขั้งปิธีบนศอกได้ทุกมวยสัสไซนี่คือตำนางแต่เลือกบกกุลในบ้านสับเต๋อเฮยบกกุลแต่มวยรูปกุศในบ้านสับเต๋อเฮยให้ยังโดนทุกมวยสัสไซนี่คือตำนางแต่เลือกบกกุลในบ้านสับเต๋อเฮยผู้ยังจ้องสำได้อย่างปีกาโครบหรือกับกาอ้อยกิตยุทธ์หรือกาอ้อยดำไล่แต่เลือกบกกุลในบ้านสับเต๋อเฮยดูดิฉันให้สปอนเซอร์มวยสัสไซตำนางอ้อยบกกุลในบ้านสับเต๋อให้จุ่มนวลมวยสัสไซนี่เกิดดดตายในคงไปที่บนซับแต่ปั่นเอาใบสัสไซตำนางแต่เลือกกาทุสิการะโบจีอุตุตัดดอสแบบปุ๊บแบบทบแบบซังปรำสอดไซต์ดำนางเอาไปพุทธไปโทษไปซ้อมมิตรดาไปดาสุโภชเรียบโดยต่อเติม